មិនត្រឹមតែស្មាតហ្វូនលំដាប់កំពូលទេដែលធ្វើការវិលលុកទីផ្សារនិងទទួលបានការចាប់អារម្មណ៍ច្រើននោះសូម្បីតែស្មាតហ្វូនកម្រិតបង្គួរនិងមធ្យមក៏កំពុងតែរួនទីផ្សារមួយផ្នែកដែរអ្វីដែលជាក្របបាញ់ចំផ្ទាំង10នោះគឺទី1វាអាចបំពេញតម្រូវការប្រើប្រាស់ជាប្រចាំអាចទទួលយកបាននិងទី2នោះគឺជាកញ្ចប់តម្លៃសមរម្យដែលអ្នកប្រើប្រាស់មួយចំនួនធំអាចជាវបានប្រកប Y របស់ Vivo សុទ្ធសឹងជាស្មាតហ្វូនលំដាប់បង្គួរដែលមានតម្លៃខ្លួនសមរម្យនិងអាចបំពេញតម្រូវការជាច្រើនមុខបានជាក់ស្ដែងប្រកប Y នេះក៏ធ្លាប់មានវត្តមាននៅក្នុងវីដេអូ review របស់ Cambo Report ពីមុនមកដែរហើយនៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយក Y93 ចំនួនថ្មីរបស់ Vivo មកបង្ហាញជូនជាថ្មីម្ដងទៀតដល់អ្នកទាំងអស់គ្នាស្មាតហ្វូននេះមានរូបរាងស្រដៀងច្រើនទៅនឹងត្រកោ Y ចំនួនមុនៗដែររចនាបថបែប Classic ជាមួយនឹងអេក្រង់ទំហំ 6.22 អ៊ីងឆក់បែបដំណក់ទឹកលាតសន្ធឹងប្រមាណ 88.6% នៃផ្ទៃខាងមុខវាជាអេក្រង់ប្រភេទ IPS LCD អាចបង្ហាញរូបភាពបាននៅក្នុងកម្រិត HD+ 720x1520 pixel aspect ratio 19:9និងមានដង់ស្ទេអេក្រង់ 271 ppi អេក្រង់នេះអាចបង្ហាញរូបភាពបាននៅក្នុងកម្រិតគុណភាពល្អបង្គួរទាំងការលាយពណ៌និងពន្លឺប៉ុន្តែវារៀងចាញ់ថ្ងៃបន្តិចក្នុងកញ្ចប់តម្លៃខ្ទង់ $169 Vivo Y93 ត្រឹមជាស្មាតហ្វូនកម្រិតបង្គួរទេវាមាន CPU Octa-Core រត់បាននៅក្នុងល្បឿន 1.95 GHz GPU Adreno 505ដើរដោយ Android 8.1 Oreo ស្របដោយស្បែក Funtouch OS 4.5 បន្ថែមពីនេះវាអាចប្រើប្រាស់ SIM card បាន2ជាមួយនឹងសេវា 4G RAM ទំហំ 3GB អង្គផ្ទុកទិន្នន័យ 32GB និងអាចដំឡើងក្រៅបានដល់ 256GB ផងដែរចំពោះការប្រើប្រាស់វាមិនខុសពីត្រកោ Y ចំនួនមុនឡើយហើយសម្រាប់ Y93 នេះវាអាចបំពេញតម្រូវការប្រើប្រាស់ទូទៅប្រចាំថ្ងៃបានល្អមិនចោទជាបញ្ហាអីទេទាំងការបើកកម្មវិធីនិងចេញចូលកម្មវិធីប៉ុន្តែសម្រាប់ការលេងហ្គេមវិញហ្គេមធម្មតាធម្មតាអាចដើរបានល្អប៉ុន្តែសម្រាប់ការលេងហ្គេមធំធំយើងត្រូវទម្លាក់កម្រិត graphic game មកត្រឹមកម្រិតមធ្យមហើយទើបអាចដំណើរការទៅបានទៅលើប្រព័ន្ធសុវត្ថិភាពវិញយើងអាចប្រើបានទាំងជំរើស scan ស្នាមរាមដៃនៅផ្នែកខាងក្រោយនេះនិងអាចដោះសោតាមរយៈការ scan មុខបានទៀតផងដែលដំណើរការរបស់វាក៏បានលឿននិងត្រឹមត្រូវផងដែរបន្ថែមពីនេះទៅទៀត smartphone នេះក៏មានបំពាក់នៅមុខងារ smart assistant ចូលវិញបង្កើតដោយ Vivo ផ្ទាល់ដែលជាជំនួយនៅក្នុងការប្រើប្រាស់បានកាន់តែលឿននិងកាន់តែងាយស្រួលទៅលើផ្នែកកាមេរ៉ាវិញ Y93 មានកាមេរ៉ាក្រោយ2គ្រាប់មួយគ្រាប់មានទំហំ13 megapixel aperture 2.2 គឺជាគ្រាប់កាមេរ៉ាគោលនិងមួយគ្រាប់ទៀតមានទំហំ2 megapixel គឺជា depth sensor កាមេរ៉ាក្រោយរបស់វានេះអាចធ្វើការបាននៅក្នុងកម្រិតល្អបង្គួរក្នុងកម្រិតគុណភាពល្មមអាចទទួលយកបានទាំងពណ៌និងសាច់រូបក្នុងមេនុយកាមេរ៉ាផ្នែកខាងលើយើងឃើញមានមុខងារ HDR Portrait Bokeh សម្រាប់កាត់ស្នាមព្រាលផ្ទៃខាងក្រោយនិងមុខងារ Live Photo ខាងក្រោមយើងឃើញមានមុខងារ DOC សម្រាប់ជំនួយនៅក្នុងការថតឯកសារ Professional Panorama មុខងាររក្សាស្បែក Emerald Face Beauty និងថតរូបបែប Cute AR Sticker ជាដើមចំពោះការថតវីដេអូវិញវាអាចថតបានត្រឹមកម្រិតខ្ពស់បំផុត Full HD ហើយគុណភាពវីដេអូដែលទទួលបានស្ថិតនៅក្នុងកម្រិតមធ្យមប៉ុណ្ណោះដោយយើងក៏ត្រូវរក្សាលំនឹងដៃឲ្យបានល្អផងដែរព្រោះវាពុំមានមុខងារទប់លំញ័រឡើយយើងក៏អាចថតវីដេអូជាលក្ខណៈ slow motion និង time lapse បានផងដែរសម្រាប់កាមេរ៉ាមុខរបស់វាវិញមានទំហំ 8 megapixel aperture 2.0 វាក៏ស្ថិតនៅក្នុងកម្រិតបង្គួរដែរសម្រាប់ការថតរូប selfie
កាមេរ៉ាមុខនេះក៏អាចប្រើមុខងារជំនួយមួយចំនួនដូចជា HDR ថតរូបបែប Portrait ថតរូបជាក្រុមក្នុងកម្រិតមុំបានវែងមុខងារជំនួយសម្រស់និង AR Sticker ផងដែរវាក៏អាចថតវីដេអូបាននៅក្នុងកម្រិត Full HD បានទៀតផងថ្មគឺជាចំណុចមួយលេចធ្លោសម្រាប់ Y93 នេះវាមានទំហំ4030 mAh ដែលអាចកំណត់បានថាវាគឺជាទំហំមួយធំសម្រាប់ smartphone កម្រិតបង្គួរបើតាមការតេស្តជាក់ស្ដែងរបស់ខ្ញុំវាអាចរស់បានដល់ទៅ2ថ្ងៃសម្រាប់អនុវត្តតម្រូវការប្រើប្រាស់ធម្មតាទូទៅប៉ុន្តែបើសិនជាប្រើប្រាស់ច្រើនមិនសូវដាក់ចុះពីដៃប្រើកាមេរ៉ានិងលេងហ្គេមច្រើននោះពិតណាស់ពេញមួយថ្ងៃវាអាចកំណត់ខ្ញុំបានដោយគ្មានបញ្ហា Y93 នៅប្រើរន្ធសាកចាស់ micro USB ពុំមានមកងារសាកថ្មបានលឿនទេចំណាយពេលប្រមាណ150នាទីសម្រាប់សាកថ្មមួយពេញប៉ុន្តែវាក៏បានប៉ះពើមកវិញនៅមុខងារសន្សំសំចៃថ្មមកជាមួយផងដែរអញ្ចឹងទាំងអស់នេះគឺជាអ្វីដែលមាននៅក្នុង smartphone កម្រិតបង្គួរចំនួនថ្មីរបស់ Vivo model Y93 សម្រាប់កញ្ចប់តម្លៃ169ដុល្លារវាសមរម្យទៅនឹងអ្វីដែលអាចធ្វើទៅបានហើយសម្រាប់អ្នកដែលមានបំណងចង់ជាវ smartphone ល្មមមួយសម្រាប់ត្រឹមបំពេញការងារប្រចាំថ្ងៃរបស់អ្នកបាននោះយ៉ាអ្នកអាចពិចារណាទៅលើវាបានប៉ុន្តែបើត្រូវការ smartphone ដែលចាំបាច់ខ្លាំងសម្រាប់ការលេងហ្គេមវិញអ្នកអាចមើលរំលងវាបានអូខេអញ្ចឹងសម្រាប់ Y93 ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាខ្ញុំបារិតខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយៗជាបន្តទៀតជោគជ័យពីមុខជំនួយជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវិលាផ្លោះមុតថ្មីរបស់បរិយាពេញហួតបរិយាពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ